ក្តីស្នេហ៍ដែលមនុស្សគ្រប់គ្នាតែងត្រូវការស្នេហ៍គឺប្រាថ្នារកភាពស្មោះត្រង់តែស្នេហ៍ខ្លាំងធ្វើឲ្យមនុស្សល្ងិតល្ងង់ទុំចង់មិនចង់ត្រូវយំដូចដូរគ្នាស្នេហ៍ខ្លាំងក៏បានធ្វើឲ្យមនុស្សសោយសំបាយរីករាយកាក់អាយនឹងក្តីស្នេហាតែស្នេហ៍ខ្លាំងឲ្យមនុស្សងំចិនដាឈឺចាំនឹងក្តីស្នេហាមរណៈក៏មនុស្សមិនខ្លាស្នេហ៍ជាអសត់នៅពេលដែលអ្នកឈឺស្នេហ៍ជាពន្លឺពេលអ្នកងងឹតស្នេហ៍ក៏ជាអ្នកបង្ខំនឹងការពិតស្នេហ៍ក៏ជាមិត្តឲ្យអ្នកហានខ្លាមិនខ្លាមានអ្វីពិសេសជាងកំណប់ជាងខ្លួនអើយស្នេហ៍ត្រឹមជាបាយកាយអបសុខកុំឲ្យដំណ័យស្នេហ៍ជាត្រីមុខរងអ្វីផ្ដាំនៃក្តីសុខនំតុងលែងកាត់រសស្នេហ៍នេះធានពិននៃស្នេហ៍មិនខំគ្នាទេក្រុមរូបចង់បានស្នេហ៍ស្មងមិនងៀងរេកុំចោតកំបំពេភាំងក្តីភាពមានទេនោះស្នេហ៍សំបងនងបើរូបអ្នកវិញទស្សនៈចំពោះស្នេហ៍ញុំភាំងក្តីដែរបើអ្នកស្មោះត្រង់សំរាំភាសានិយាយថា I love you And any game we time more play ដូច្នេះយើងត្រូវចេះស្រឡាញ់គិតខ្លួនហើយកុំគិតអ្នកផ្សេងឲ្យហួងព្រំដែនគឺយើងត្រូវចេញខនត្រូលខ្លួនឯងទើបផុតពីក្តីចង់បាយឈ្នះល្បែងនៃក្តីស្នេហ៍ So ត្រូវចេះស្រឡាញ់កណ្ដាលខ្លួនឯងកុំឲ្យនៅណៃគេផ្សេងត្រូវចេញខនត្រូលខ្លួនឯងពនពីក្តីចំបាញ់ឈ្នះល្បែងនៃក្តីស្នេហ៍